បាទនិយាយពីឈឺដបងវាលេងកាលនៅស្រាល បាទ ខ្ញុំមើលអា Facebook ហ្នឹងគេថាគឺចាក់ញែកញោចអញ្ចឹងមាន ហឹម ក្តៅបាតដៃបាតជើងនឹងចៃស្ពឹកនៅតិចណាវាញែកញោចមានដល់ពេលខ្លាំងវនអើ យ លេងដល់ហ៎ ដល់ពេលវាខ្លាំងដល់ទុកហ៎អត់ញោចទេដូចយើងយកដែកអីស្រួចបុកជើងយើងលោតហ្នឹងហ៎ដេកហ្នឹងដូចលោតខ្លែខ្លែអីដេញនេះជួនកាលខ្លែអស់ពីអាម្លែងវាមានគ្រប់ដូចអាអារោគហ្នឹងដូចវាធ្វើទុកគ្រប់កលៈមិនដល់រឿងអាកត្រាក់តាក់យ៉ាងខ្នងដេកចឹងកត្រាក់ អាកត្រាក់ចឹងមុនដំបងអត់ចាក់អត់ដឹងកត្រាក់កត្រាក់រឹងខ្លួនស្លាប់អត់ដឹងខ្លួន អូរថាសន្លប់ បាទស្លាប់ដល់ពេលក្រោយទៀតយ៉ាងកត្រាក់មួយមួយអូនខ្ញុំក៏វាថាចាពុកដែលងើបអង្គុយសាក់មើលខៃលើវាអត់បានចឹងស្លាប់ទៀតហើយដល់ពេលចាប់លើអង្គុយយ៉ាងទៅដាក់ឲ្យផ្អែកផ្អែកទៅបាត់បាត់ឈឺដល់ត្រឹមថាអត់ងុយទៅវាលក់អានោះបាត់ហើយដល់យ៉ាក់ម៉ោងណាវើក្របូតហ៎ អង្គុយពេកទៅបានលក់ប បាទ អី លក់បាទស្វាយ ឈឺចាប់ពេក ពើនោះពើខ្លាំងអាចដូចយកដែកស្អីស្រួចបបុកជើងចឹងណា អូតឈឺបានយល់អារម្មណ៍ បាទដល់បានខ្ញុំទៅឃើញយូរយូរចង់គិតខ្លីអញបើជិះម៉ូតូកើតអញជិះបញ្ចូលឡានឲ្យងាប់ហើយទៅរស់នៅដូចលំបាកវេទនាម្លឹងម្លឹងមិនដែលគិតដល់ដល់ឃើញដល់ពេលលេបអាចាប់តាមអាលេបឆ្នាំទៅបានក្រិនបាត់អាកត្រាក់អាបុកញ៉ាច់កណៅបានខណ្ឌវានៅអាផ្សេងផ្សេងហ្នឹងនៅដល់ថ្ងៃវាបាត់អស់ហើយមិនមានអីទេ។